បានយកយកខ្វរបមិនឡាកស្ងីស្ងោបាបាន subscribe យកអ៊ុំប្រណៃ channel គុបលេឈីបូនកកឬអត់នៅ Dr. Roosevelt ឆាំងភ្លៀងអូបដេវឌខតជាងកមីឌីយ៉ាសែលជាងក voice of the people party VPP បារកនេះកកឬអត់លថរកបងគុំនេះកលបហាអេបានបញ្ឆងនងរិមយក admission យកខ្នាបានលេច undergraduate អាគី colleges តកម៉ាក់ស្បាគី score ហក class 12ណមារបាណាគីអរពុនរិវហាចារខណ្ដៃស្បាញ់ញ៉ពុប្រាងងុតគីបប៉ាស្ណេមបូសខ្លឹមដខេញគីវៃប៉តគីបូតតាំងប្រហាចារសាន់ស្បាក់ឡៃពុសានគីបអាប់ឡាយយកស៊ីយូអ៊ីឌី undergraduate បាត់ណាគីនីគីបអាប់ឡាយអំបរ៉ប៉តគីបយោបានអាប់ពីរហកអេក្សាមកបមុតគុំបាអរផោអរពុអរហាចារគីមដុនយកស៊ីយូអ៊ីឌី score ហោតហកអេដមីសិនដេបានអៃឡាតឈ្វាយកគីបាឡាយខុនណឡោបាគីឡាស៊ីយូយកបៃអេក្សាមរងកាត់រូគីទូគីបឡាដេបបានលែបាយកស៊ីយូអ៊ីឌី undergraduate exam បានឈុតដេបនរៃលាដាអំពិនឆងនងរិមហកក្លាស12 result ដេគីផោហាចារគីនទូបានពូលីខំសាចរងតាំងណមារបំដានយកស៊ីយូអ៊ីឌី score មតោស្នេមកស៊ីយូអ៊ីឌី undergraduate exam កលាហ្វៀលណមារបាហ្វៀលពីនងពញ្ញាបាត់គីនងបាក់គីនរៃណងនេះឆាក់ម៉ាត់អសកាជិឡាក NTA បាត់គី center ឡា exam CUET undergraduate គីយកពរហដុស៊ីស្នេមពូរ៉ាបានពេញក្រែយកជាងបញ្ញាយកអេក្សាមហោស្នេមអរជាអពុសានហករុកំកបបកាលារកីត្រៃហកណកបន្តាកជាងបិជាងបៀងជាងគី students គីដេបានពេញទីកណាបកណមជាឈុគំបាលឡងមិនតោស្នេមគុលម៉ាគី admit cards ជាកតេងគុលម៉ាសិនតាបាត់ស៊ីថោអេក្សាមគុលម៉ាកតៃមីបាត់ facilities អំបៀងករុកំពេញទីជាគី students បាត់គីវេលីអនរៃតាំងបានឡាច់បាត់ណកស៊ីយូអ៊ីទីឡាឈុផាបញ្ញាសតជូបរyaki colleges bat kata ka state university de kabam la satya ban lapan kur doctor zvien champion yakani ka krom